អនុញ្ញាតគ្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីការពិនត្រូវបានលាត្រដាងហើយខ្ញុំក៏ទុកព្រោះប្តីមានស្រីនោះគឺជាការចាតើគឺជាការអ្វីយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នារាជធានីភ្នំពេញប្រិយមិត្តពិតជាបានស្គាល់រួចហើយថាតារាកំ pl ែងដ៏មានប្រជាប្រិយភាពនៅក្នុងប្រទេសកម្ពុជាយើងគឺអ្នកនាងខ្ញុំដែលតែងតែធ្វើឲ្យពុកម៉ែបងប្អូនផ្ទុះសំណើចក្អាកក្អាយជារឿយៗនោះស្រាប់តែប្រភព Facebook មានឈ្មោះថាអូនសុកាន់ដាបានបញ្ចេញវីដេអូមួយរៀបរាប់អំពីការឈឺចាំប្តីមានស្រីរហូតចិញ្ចឹមស្រីនោះរាប់ខែឆ្នាំហៅទៅកម្មវិធីជាមួយហៅប្រពន្ធពេញមន់ពេលខ្លះអ្នកនាងចង់លែងលះតែអាណិតកូនក្នុងនោះផងដែរមានមហាជនជាច្រើនខមមិនសួរថារឿងពិតឬក៏សម្ដែងក្នុងនោះតារាកំ pl ែងពូកែវោហាសាផងដែរនោះគឺលោកពាក់មីបានសែរួចភ្ជាប់ជាមួយពាក្យថាឃើញខ្ញុំឯងនិយាយអញ្ចឹងដូចដាស់ប្រពន្ធខ្ញុំឲ្យងើបសំលៀងកំបិតអញ្ចឹងដោយឡែកមុននេះបន្តិចផងដែរនាយពាក់មីបានទៅកាត់សក់ជាមួយអ្នកនាងខ្ញុំក្នុងកម្មវិធីមង្គលការមួយពាក់មីសួរខ្ញុំថាខ្ញុំអើយយករឿងប្តីប្រពន្ធខ្លួនឯងមកហែកហួរជាសាធារណៈអញ្ចឹងចុះបើថ្ងៃក្រោយត្រូវគ្នាវិញតើធ្វើមុខម៉េចចំងល់នេះត្រូវបានទម្លាយដោយនាយកាយដរជាស្វាមីហើយលោកបានបញ្ជាក់ថាគឺមិនមែនជាការពិតទេគឺជាការសម្ដែងក្នុងរឿងគាត់នៅតែស្រឡាញ់គ្រួសារនិងប្រពន្ធគាត់ជានិច្ចដដែលសូមបងប្អូនមេត្តាកុំយល់ច្រឡំតាមពិតទៅគឺជាការថតរឿងមានការចូលរួមសម្ដែងនាយគ្រឿននាយពាក់មីអ្នកនាងខ្ញុំនិងតារាផ្សេងៗទៀតផងលោកប្តីខ្សែភាពយន្តដែលឆ្លុះបញ្ចាំងពីជីវិតពិតនៅក្នុងសង្គមសពថ្ងៃនិងល្បិចប្តីជាច្រើនត្រូវបានលាតត្រដាងនៅក្នុងសាច់រឿងនេះដើម្បីកាន់តែជ្រាបច្បាស់សូមទស្សនានៅវីដេអូខាងក្រោមនេះអូវាទៅវាធម្មតាទេសម្រាប់មនុស្សប្រុសប៉ុន្តែដើរផឹកស៊ីហើយជប់ជុំមិត្តភក្តិក៏ដែរអូខេប៉ុណ្ណឹងវាខុសអីគេអាប់ផ្លើហេគេមិនហាមហើយរឿងផឹកស៊ីក៏ដែរអូខេហ្នឹងទេមកគាត់ទៅចូលការ៉ាអូខេផឹកស៊ីអបថាធម្មតាយកខាត់ឯងទៅចោះតែនេះវិញគឺលក្ខណៈចំរាប់ខែរាប់ឆ្នាំហើយអាយល់អត់អ្វីឲ្យគេចង់និយាយរឿងហ្នឹងមានប្រពន្ធហើយលួចលាក់មានស្រីតែចំស្រីនឹងក្រៅអញគាត់និយាយចឹងអាយល់អត់គេចង់អញចំស្រីយកលុយឲ្យអញចំហ្នឹងលុយអញតានិយាយឲ្យគេនឹងខ្លួនឯងបានធ្វើល្អដាក់ប្រពន្ធហើយនៅគេខ្លប់ខុសមួយប្រពន្ធទៅខ្ញុំអត់ចង់ស្រីប្តីគេតែធ្វើម៉េចដោយសារតែខ្ញុំចាញ់បោកពាក្យលងលងគេខ្ញុំមានអារម្មណ៍ស្ដាយខ្លួនខ្លាំងណាស់មិនសិតសេរីភាពខ្ញុំបើខ្ញុំមិនអាចទូយកបានទេបើខ្ញុំធ្វើការខ្ញុំហត់ខ្ញុំធ្វើការសុបាយខ្ញុំអត់ចង់កើតជំងឺ depression ទេកន្លែងសុបាយសុបាយណាមានកម្មវិធីអីមួយមិត្តភ័ក្ដិនាំទៅឯងហៅប្រពន្ធពេញមាត់ពេលខ្ញុំនៅមួយស្រីខ្ញុំនឹកប្រពន្ធតើខ្លាចប្រពន្ធហើយខ្ញុំនិយាយថាខ្ញុំមិនរត់ប្រពន្ធមិនខ្លាចប្រពន្ធខ្ញុំខ្លាចបើខ្ញុំមិនខ្លាចវិញខ្ញុំយកស្រីម្ដងលើផ្ទះបាត់ហើយអាចសួរថាអនាគតនឹងស្រីនឹងចាំឯងមែនបងប្អូនឯងនេះតែចាំឯងនោះហើយទៅយល់ខ្ញុំសុំទោសខ្ញុំខុសខ្ញុំមានប្រពន្ធហើយខ្ញុំមានស្រីអញ្ចឹងខ្ញុំសុំផ្ដាំសុំដាំទៅបងប្អូនទាំងអស់បើជិះបានជិះទៅអាប់ដីគេនឹង